ដែលរដ្ឋនឹងវិស័យឯកជនគឺបានរៀបចំនៅកិច្ចប្រជុំភាពជាដៃគូដាក់លើផ្នែកកម្មន្តសាសាគ្រាធនតូចនិងមធ្យមនិងសេវាដើម្បីពិភាក្សាដោះស្រាយទៅលើបញ្ហាប្រឈមនិងសំណុំពររបស់វិស័យឯកជននៅក្នុងសាគ្រាធនតូចនិងមធ្យមដើម្បីជំរុញអភិវឌ្ឍការរីកចម្រើននៅក្នុងវិស័យមួយនេះអេឧត្តមហែមវ៉ាន់ឌីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍និងជាសាប្រធានក្រុមការងារកនិងអុកញ៉ាតែតាំងពអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាជាសាប្រធានក្រុមការងារកតំណាងវិស័យឯកជននាថ្ងៃទី28ខែសីហាឆ្នាំ2024នេះបានបើកកិច្ចប្រជុំភាពជាដៃគូក្រុមការងារកផ្នែកកម្មន្តសាសាគ្រាធនតូចនិងមធ្យមនិងសេវានៃវេទិការាជរដ្ឋាភិបាលកម្ពុជាផ្នែកឯកជនរួមគ្នាដោះស្រាយបញ្ហាប្រឈមនិងសំណុំពររបស់វិស័យឯកជននៅក្នុងសាគរធនតូចនិងមធ្យមដើម្បីប្រមូលធាតចូលនិងបញ្ហាប្រឈមនានារបស់ផ្នែកឯកជនចំពោះបញ្ហាដែលលើកយកមកពិភាក្សានិងដោះស្រាយរួមមានផលវិបាកនៅក្នុងការទទួលបាននៅហិរញ្ញប្បទានសម្រាប់ពង្រីកឬបើកអាជីវកម្មថ្មីបន្ថែមបញ្ហាធម្មពលបញ្ហាប្រឈមក្នុងផលិតកម្មអំបិលកង្វះការគ្រប់គ្រងការប្រើប្រាស់ផលិតផលក្នុងស្រុកក្នុងស្ថាប័នសាធារណៈសំណើសុំឲ្យកម្ពុជាចូលជាសមាជិក ISO Member Bodies ការក្លែងបន្លំប្រភពដើមនៃផលិតផលដើម្បីនាំចេញបញ្ហាប្រកួតប្រជែងមិនស្មើភាពការរុញផលិតផលចូលជាទីផ្សារការបង្ពន្ធការចោះចោលបផនិងការលើកទឹកចិត្តឲ្យពង្រីកពីសាគរធនតូចទៅជាមធ្យមនិងទៅជាក្រុមហ៊ុនជាដើមសូមបញ្ជាក់ថាកិច្ចប្រជុំភាពជាដៃគូរវាងរដ្ឋាភិបាលនិងវិស័យឯកជនត្រូវបានរៀបចំឡើងបន្ទាប់ពីវេទិការាជរដ្ឋាភិបាលផ្នែកឯកជនលើកទី19នៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2023នៅវិមានសន្តិភាពក្រោមអធិបតីដ៏ខ្ពង់ខ្ពស់របស់សម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាអាណត្តិទី7នៃរដ្ឋសភាជាស្ដែងការរៀបចំកិច្ចប្រជុំភាពជាដៃគូក្រុមការងារកផ្នែកកម្មន្តសាសនេះជាកិច្ចប្រជុំលើកទី1ស្ថិតនៅក្រោមយន្តការនៃវេទិការាជរដ្ឋាភិបាលផ្នែកឯកជនដើម្បីដោះស្រាយលើបញ្ហាប្រឈមនិងសំណុំពរនានានៅក្នុងវិស័យឯកជនផងដែរ